vâng, bây là lưu sâu nó thay vâng, cho thế, vì ăn thở, bây là vì chỉ ngày chẳng có đón cặp lề, là bây phải đón chết nhất, quật cặp lề lại cả đã thế, chương bụng bụng mỏng ấy. Nhưng cái thế, vì ăn lỡ. Hiện sớm cứ đón kia dường, để cho kia dường, cho bây có thể ăn con nhất mình có cặp lề. Bộ quật ăn phòng, để cho mơ, vì chỉ ngày, rồi hướng ban xuống buôn chẳng hết nè. Hay nhóm chẳng xung nôm bộ quật nắng. Ôi cổ rụp bạp dạ cho sử play bị chẳng ngại bàn trầm trâu cũng bạc lươn lươn bệnh trong tìm chôn chôn. Bên khách thôi ơi dương smart đây khách cứ chẳng bởi lên đại vì cô đêm đó cứ nhẹ khá lạng. Bên mẹ là thập hay bộ. Bên khách cứ dương từ đó là một lãng quả cứ gọi cho play đêm đó. Gọi bàn chạy bạp dạ ngại gì. Bên khách bây dương bật bây dương anh tới cứ gọi cho play cứ thôi ơi dương mình gặp bạn nóng ca chia dương dương bỏ dương. Hai bên khách cứ smart ไอ้บ่ยังก็ปบากตุกลงตามนั่นแหละสนมปอให้พวกគាត់ធ្វើការប្រើប្រាស់សុភ័យមានសម្លេងសំលមមកុំឲ្យមានសម្លេងខ្លាំងពេកវាអាចប៉ះពាល់ដល់សតិអារម្មណ៍អ្នកបើកបបើពិបាកក្នុងការបើកបយឺនយន្តធ្វើពេលខ្លះគឺវាអាចធ្វើឲ្យយើងគ្រោះថ្នាក់ចរាចរណ៍គឺយើងធ្វើដំណើរយើងខ្ចង់អារម្មណ៍ធ្វើដំណើរជិះម៉ូតូអញ្ចឹងដល់ពេលគាត់បមកគាត់សុភ័យហើយសុភ័យគាត់ហ្នឹងមិនសុភ័យឮធម្មតាឬខ្លាំងបងធ្វើឲ្យយើងភ្ញាក់អារម្មណ៍យើងពេលខ្លះជិះទៅគេគាត់សុភ័យមកពុបគឺយើងវេរចង្កូតតែម្ដងมันជាខុសប្រមាណទេបងគាត់ថាគាត់គួរតែបន្ថយការសម្លេងសុភ័យនេះឲ្យលឺបានតិចកុំលឺខ្លាំងពេកភាគច្រើនមានជាកុងតឺន័រកុងតឺន័រគឺសម្លេងដែលគាត់សុភ័យនឹងលឺខ្លាំងមែនតើហើយផ្សេងទៀតគឺរយន្តធុនតូចតែរយន្តធុនតូចហ្នឹងគឺលឺល្មមទេបងអត់ខ្លាំងដូចកុងតឺន័រកុងតឺន័រពេលយើងជិះចិត្តម្ដងគេសុភ័យមកយើងញាក់ចង់មែនតែនហើយតាមយោបល់ខ្ញុំសំណុំពរឲ្យពួកគាត់ហ្នឹងប្រើសម្លេងសភ្លេហ្នឹងឲ្យបានលឺតិចកុំលឺខ្លាំងពេកបើតាមទីក្រុងសូមឲ្យគាត់លឺតិចបំផុតបើស្ទិនតាមជនបទផ្លូវឆ្ងាយវាស្ងាត់ស្ងាត់អាហ្នឹងគាត់អាចសភ្លេខ្លាំងបានដើម្បីឲ្យអ្នកដែលផ្លូវឆ្ងាយគេលឺអាចគេប្រុងប្រៀបប្រុងប្រយ័ត្នអញ្ចឹងបាទពេលខ្លះទៅមានអារម្មណ៍ថាភ្ញាក់ផ្អើលភ័យដោយសារតែសម្លេងវាខ្លាំងពេកទៅអាចប៉ះពាល់ដល់អារម្មណ៍ពេលយើងជិះម៉ូតូអីចឹងទៅអាចថាងាកចកូតងាកអីចឹងដែរដោយសារតែសម្លេងហ្នឹងវាប៉ះពាល់ដល់យើងពេលដែលនៅចិត្តចឹងណាគាត់ចិត្តទៅពេលគាត់ចិត្តសម្លេងទៅយើងមានអារម្មណ៍ថាភ័យហីតែបើពីរថ្ងៃអត់អីហីថ្ងៃគាត់មកដល់ចិត្តតែដល់ពេលដល់ចិត្តគាត់ចុចដល់ពេលអញ្ចឹងហើយធ្វើឲ្យយើងភ័យចឹងទៅខ្ញុំគិតថាអត់ត្រឹមត្រូវហីគាត់តែគិតថាអត់ត្រឹមត្រូវនៅចុងដៃមានសម្ពោអីចឹងសំណងពោគឺចង់ឲ្យគាត់កុំឲ្យប្រើសភ្លេនៅពេលដែលនៅចិត្តម៉ូតូចិត្តអីចឹងដល់ចិត្តឲ្យបានប្រើសភ្លេអញ្ចឹងវាអាចប៉ះពាល់ដល់គេអញ្ចឹងគួរតែប្រើពីចម្ងាយឬក៏អីចឹង